មន្ត្រីធម្មការនិងសាសនារាជធានីណែនាំលោករੂជ័យផលបញ្ឈប់រាល់ការបង្ហោះវីដេអូកម្មភាពចាក់សាក់យ័ន្តទុះទាយដោះអំពើលោកទេពគង្គាប្រធានមន្ត្រីធម្មការនិងសាសនារាជធានីភ្នំពេញសហការជាមួយអាជ្ញាធរមូលដ្ឋានបានចុះសម្របសម្រួលដល់ទីតាំងផ្ទះលោករੂចាក់សាក់យ័ន្តទុះទាយដោះអំពើមោះរេមសារំហៅលោកគ្រូជ័យធនស្ថិតនៅភូមិព្រះពន្លាកាត់ព្រៃប្រាខណ្ឌច្បារអំពើរាជធានីភ្នំពេញដោយបានធ្វើកំណត់ហេតុណែនាំឲ្យបញ្ឈប់រាល់ការបង្ហោះវីដេអូសកម្មភាពការទុះទាយសាក់យ័ន្តត្រោយទឹកដោះអំពើដែលនាំឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់ទឹកដីថ្លៃថ្នូរសង្គមតាមរយៈបណ្ដាញសង្គមសាធារណៈលោករេមសារំគ្រូជ័យធនបានយល់ព្រមចុះកិច្ចសន្យាជាមួយលោកប្រធានមន្ត្រីធម្មការនិងសាសនារាជធានីភ្នំពេញបញ្ឈប់ការយកវីដេអូសកម្មភាពដែលប៉ះពាល់ដល់សិលធម៌សណ្ដាប់ធ្នាប់សង្គមនិងជំនឿសាសនាដោយបញ្ជាក់ខាងលើទាំងចាស់ទាំងថ្មីទៅបង្ហោះចែកចាយនៅលើបណ្ដាញសង្គមប្រសិនបើរូបលោកនៅតែបន្តបង្ហោះរូបភាពទាំងនោះទៀតសុខចិត្តទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមានមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education